្រីអ្នកទាំងអស់គ្នាពេលនេះខ្ញុំបាននៅក្នុងភូមិវប្បធម៌ជាមួយនឹងអូនស្រីរដ្ឋាដែលជាអ្នកជូនផ្លូវដើម្បីចូលទៅមើលសួនស្រែដែលទៅធ្វើថ្មីនៅក្នុងភូមិវប្បធម៌ដើម្បីរៀបចំទទួលបុណ្យចូលឆ្នាំខ្មែរបើសិនជាបងប្អូនយើងមកលេងខេត្តសៀមរាបកំភ្លេចចូលមកលេងភូមិវប្បធម៌នៅខាងក្រោយហ្នឹងគឺមានសួនថ្មីច្រើនណាសួនស្រែសួនឈូករត់សួនឃ្លោកសួនដំណងសួនអីច្រើនស្អាតស្អាតតោះទៅមើលទាំងអស់គ្នាចេញដំណើរណាតែប្រុសស្រីបើជឿមិនថ្មីទៅទូទិសចរត្រង់ស្អាតសវនភាពគ្មានទូប្រៀបសេវាយ៉ាងល្អរំលីខានយ៉ាងក៏បបអបផង How do you do and how are you Welcome to Cambodia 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 we serve you best what do you want ជំរាបសួរជំរាបសួរសូមស្វាគមន៍មកកម្ពុជា Happy to see you here Cambodia Okay, ពេលមកភូមិវប្បធម៌កុំភ្លេចមកខាងក្រោយសួនការច្រើនណាអត់ដឹងឯងនាំគ្នាដើរតែមុខបន្តិចបន្តួចឲ្យទៅវិញថាភូមិវប្បធម៌អត់មានអីលេងមកកណូណែជាភូមិការលំហាណូកូយើងឆ្លាក់ទាំងថ្មឲ្យចេះញញឹមយើងឆ្លាក់រួមអ្នកដាក់ក្នុងបេះដូងសូមអរគុណសូមអរគុណស្រឡាញ់គោរពដោយចិត្តស្មោះសរភាសាខ្មែរទឹកចិត្តខ្មែរមុខមានស្នេហ៍ញញឹមស្រលល្អរាជមីនីរបស់អង្គរចាំងព្រឹកឡាសួស្ដីពេលនេះខ្ញុំបាទមកដល់ក្នុងភូមិវប្បធម៌មើលនេះបងប្អូនយើងគាត់កំពុងតថែសួនហើយជាពិសេសអ្នកចាត់ការក៏កំពុងតែរៀបចំដើម្បីទទួលភ្ញៀវជាតិភ្ញៀវអន្តរជាតិយើងពេលមកលេងខេត្តសៀមរាបបុណ្យចូលឆ្នាំខ្មែរកំភ្លេចមកលេងភូមិវប្បធម៌ណែមើលនេះសួនថ្មីថ្មីកំពុងតែដាំយកបានដើមដល់ក្រោយនេះភ្នាក់ច្រើនដើរតែមុខហើយត្រឡប់ទៅវិញតាមពិតនៅខាងក្រោយហ្នឹងមានសួនផ្កាសួនស្រូវសួនដំណាំអីសួនឃ្លោកអីច្រើនណាស់ហើយស្អាតហើយមើលពីនេះទៅឃើញកត្រកទៀតនេះឃើញខាងនេះសួនផ្កាឈូករត ទូស្វាគមន៍គ្រប់សាសជួបជុំលើដែនបូរីមកទស្សនាទាំងប្រុសស្រីបើកជើងមីថ្មីទៅទូទិសចរទីក្រុងស្អាតសវត្ថិភាពគ្មានគូប្រៀបសេវាយ៉ាងល្អរមណីយដ្ឋានយ៉ាងក៏បបអបផង How do you do and how are you welcome